ជួនជាតិខ្មែរកើតនៅលើដីខ្មែរយើងត្រូវខំថែជាតិឲ្យបានរុងរឿងគេឈ្មោះជាតិយើងបានគុំស្កើមទូតាតែយើងចេញថែរៀងសាទួងបីខ្មែរនោះនៅប្រទេសណាជួបគុំភ្លេចថាខ្លួនកើតមកជាខ្មែរកុំឲ្យបរទេសគេមកវង្វាយមកខ្មែរនឹងខ្មែរបីសាមគ្គីគ្នាទូជាបាទអរគុណសូមប្រាប់ជូនបាទគ្រូដំបូងបាទជាដំណើរនេះសម្ដែងទៅគុំណាបាទសូមប្រាប់ជូនសូមប្រាប់ជូនបាទជួបចាំនេះបាទជាដំណើរនេះសម្ដែងទៅគុំចាបាទសូមអរគុណសូមជម្រាបសួរបងប្អូនទាំងអស់បាទសូមជម្រាបសួរជំនាញកិត្តិយសនឹងជួបសន្និសីទជាមួយនឹងបងប្អូនដែលជាចលនាថ្មីចលនាប្រជាធិបតេយ្យគណៈបកសុគ្រូជាតិថ្មីគណៈបកនេះបានទទួលស្គាល់ហើយជាមកទេនៅដូចជាទីជាចាំបានទៅតាមជួបជុំមួយចំនួនដែលគេទូស្គាល់វាគួរបង្អល់ត្រីនោះឥឡូវនេះអ្វីដែលជាការថែការដែរដល់ពេលដល់វេលាកូន9ខែដល់ថ្ងៃហើយពីការនេះបងប្អូនខ្ញុំគីវ៉ាណេតជាអ្នកដំណើរនេះព្រះដរកំពុងឆ្នាំឥឡូវនេះខ្ញុំមកជួយខេត្តតកែវក្នុងទូទីជាប្រធានស្ដីទីគណៈបកសមាជិកខេត្តតកែវខ្ញុំបានសង្កេតឃើញលទ្ធផលនៃការបោះឆ្នោតភូមិប្រឡំនេះថ្ងៃ3ខែ6ធ្វើឲ្យខ្ញុំយល់ច្បាស់ថាពេលនេះសំណុំពររបស់ពលរដ្ឋដែលជាម្ចាស់ឆ្នោតបានប្រាប់បណ្ដឹងថាពេលវេលាដល់ហើយដែលគណៈបកប្រជាធិបតេយ្យរបស់ទៅរួមកម្លាំងគ្នាដើម្បីជួយចលនាជាតិដ៏ធំមួយឈ្មោះតការបោះឆ្នោតថ្ងៃទី28កក្កដាឆ្នាំ2013ដែលនៅសល់តែ10ខែតទៀតនេះដើម្បីសុខភាពជាតិខ្មែរហើយផុតអំពីគ្រោះភយន្តរាយទាំងអស់ដែលកំពុងតែយាយីលើទឹកដីអង្គររបស់យើងនេះទួលេងនៃសំឡេងឆ្នោតនៃគណៈបកទាំងពីរក្នុងក្របខ័ណ្ឌគឺបន្លំបន្លងគ្នាគណៈបកសាមគ្គីបាន10,750សំឡេងគណៈបកសុខមនុស្សបាន10,459សំឡេងវាមានស្រួលនិយាយគ្នាទេសំឡេងឆ្នោតគឺចេះនិយាយដែរបងវាប្រាប់ទៅយើងកាប់ឲ្យគណៈដឹកនាំទាំងអស់ហ្នឹងនៅក្នុងគណៈបកទាំងពីរហ្នឹងថាមិនអាចព្រោះអីផ្សេងបានទោះបីតាមពីមុនមកនេះយើងចេះតែយល់ពីគ្នាចេះយល់ពីគ្នាចុះតែទីបំផុតពលរដ្ឋដែលជាម្ចាស់ឆ្នោតគេយល់ច្បាស់ជាងយើងគេយល់ថាតែឯងត្រូវរួមរស់គ្នាហើយតួលេខនេះដែលបង្ហាញមកនេះគឺជាភាសានយោបាយច្បាស់ណាស់ដែលប្រាប់ឲ្យយើងដឹងថាដល់ពេលវេលាដែលខ្មែរទាំងអស់រួមរស់គ្នាជាក្រុមមួយអ្នកប្រជាជនតៃអ្នកស្នាជាទាំងអស់រូបដោះសង្គ្រោះទឹកដីខ្មែរបើអត់ពីគ្រោះហើយណាស់ពីហើយប្រធានគណៈបកទី2គឺបានកិច្ចប្រំពៃចុះអត្តលេខាជាប្រការហើយបង្កើតជាគណៈបកជាចលនាមនុស្សជាតិមួយឥឡូវនេះចេញជាគណៈបកហើយគណៈបកនោះត្រូវបានទទួលការស្គាល់ហើយឥឡូវទៅដល់សាលាឃុំហើយសាលាឃុំជាប្រមចុះការស្គាល់ហើយនៅតែចេញជាគណៈអស់នេះប្រហែលថ្ងៃទៀតគឺដល់ណាយើងយល់ថាចលនានេះអាចយកជោគជ័យបានណាពីព្រោះទាំងប្រទេសជាតិនិងអន្តរជាតិគ្រប់គ្រងយ៉ាងឃោឃៅទៅខ្ញុំបានជួបត្រីរាជការតាមក្រសួងច្រើនណាយកជាអតីតអ្នករាជការជាន់ខ្ពស់ក្នុងក្រសួងសេដ្ឋកិច្ចរាជរដ្ឋាភិបាលចាប់តាំងពីឆ្នាំ1980រហូតដល់ឆ្នាំ2008 20ឆ្នាំទៀតហើយខ្ញុំកិត្តិកម្មថាវិការជាតិខ្ញុំជាអ្នកធ្វើគម្រោងថាវិការជាតិដូច្នេះមនុស្សដែលស្គាល់ទំនាក់ទំនងជាមួយនឹងក្រសួងសេដ្ឋកិច្ចរាជរដ្ឋាភិបាលគឺស្គាល់ច្បាស់ដូច្នេះក្នុង24ខែក្រុងនឹងអ្នកដែលដឹកនាំខេត្តអភិបាលអភិបាលរងគឺចាត់ចែងមនុស្សយកទៅអស់រដ្ឋមន្ត្រីរដ្ឋាភិបាលកាគឺស្គាល់ទាំងអស់ដូច្នេះព័ត៌មានគឺងាយណាស់ងាយយល់ណាស់ងាយយល់ណាស់ហើយសូមជម្រាបថាអ្នកដែលកំពុងមកពេញការងារឲ្យគណៈកម្មាធិការជុំថ្ងៃនេះមិនមែនគ្រប់គ្រងគណៈកម្មាធិការជុំទាំងអស់ទេតែខ្លះដើម្បីជួយសុខសំឡងទៅ
ยังร่างทำไปเดาชาตู้ดินตีอำนาจแต่กระบวนการนี้ความสงบเต็มแต่เป็นอยู่ยี่ดาวหายอยากจะลองดูกิจุลธาโอกาสมาออนแต่เงินคุณคือเจ้าหน้าสุขุมจิตทำไมนี้บางประสบเจงจอมปีจอมปีแต่เกี่ยวกับตรงตื่นแต่จะออกลุกจะพูดไงของยาใส่ใจเดี๋ยวเมื่อสมุนไพรนั้นอยู่ทางต่อนะรู้ไอ้ครูเกมีคิวโตอยู่ข้างที่มีไตรอยู่ข้างเคยกาผมเรียกผมไอ้ยืนตอนเด็กเคยยุ่นเลี้ยงตึกใดก็ยืนดองไห้ดองเทียนเคยข้อตรองบัตรเคยข้อประมาณบัตรพันเนี่ยจะตามพุ่งแดงตึกในตึกรอยกผู้ยอดวะกิโยในไตรเมียกิโยภูมิธานกิโยถึงจาจึงในตะกอนนึกเหมือนแม่ขบักที่เหมือนแม่ครอบในหน้าแต่ฉะนั้นเป็นนี่เกี่ยวกับเด็กเกี่ยวกับช่วยเราเนื้อกลุ่มนึกเนื้ออารมณ์การคอนโทรลจิตอยู่บ่ายดูที่นี่การคอนโทรลจิตอยู่บ่ายสุดการบางครั้งบางครั้งเอาเยอะแล้วบางเลยเดี๋ยวเรื่องตึกตลกดีเรื่องประชันเรื่องอัมเฟอร์หรอกเนี่ยตักนองและเดือดคอยดูที่นี่ไปดูที่นี่คือเยอะตักนองติดตามกล้องอยู่บ่ายของเยอะนุ่งกูนั่งบ่มร้าวพ่อจะยอมเจี๊ยบเกี่ยวกับตัวมาคน